សួស្តីអ្នកនរគ្នាស្វាគមន៍កាន់ channel ខ្ញុំម្ដងទៀតហើយថ្ងៃនេះខ្ញុំមកលេងជាមួយនឹង Hero Granger ចង់ដឹងថាវីដេអូនេះទៅជាយ៉ាងណាអ្នកនរគ្នាកុំភ្លេចតាមដានវីដេអូនេះឲ្យដល់ចប់អ្នកនរគ្នាកុំភ្លេច like និង Subscribe បើសញ្ញាកណ្ដឹងម្នាក់មួយម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗពីខ្ញុំបាទដោយតែរាល់ដងចឹងគឺខ្ញុំមកដល់ខ្ញុំមក clear lane ធម្មតាដើម្បីយើងរកលុយដើម្បី late game ទៅយើងស្រួលវាយអអញ្ចឹងណាព្រោះសារ hero នេះអឺ hero យើងគឺជា hero snowball អញ្ចឹងយើងអាចវាយពី early បានហើយតែយើងគ្នាយើងមកជួយ rotate ដូចជាតៃអញ្ចឹងគាត់ rotate មកជួយយើងអញ្ចឹងទៅយើងមានលុយច្រើនយើងស្រួលវាយគេហើយកន្លែងនេះដែរគឺខាងគេមាន2នាក់ដូចជាអឺ edit ហើយនិង Ether អញ្ចឹងខ្ញុំរៀងបាក់វាយព្រោះសារគាត់មាន2នាក់ហើយ hero Ether ហ្នឹងគឺជា hero counter Granger ទៀតអញ្ចឹងខ្ញុំអត់មានរឿងអីត្រូវចូលលេងមួយគាត់ឆៅឆៅខ្លាចគាត់វាយអញ្ចឹងណា Ether ហ្នឹង early ក៏គាត់រៀងឈឺដែរវាមិនឈឺខ្លាំងណាស់ណាទេហើយព្រោះដោយសារឥឡូវគាត់មានតែងកាងឲ្យដែរអញ្ចឹងខ្ញុំហ៊ានចូលមួយគាត់ទេបើសិនជាមួយស្មើអីហ្នឹងប្រហែលជាអាច50 50អាចឈ្នះគាត់អីចឹងណាហើយឥឡូវខ្ញុំ clear ឡើងសិនព្រោះសារខ្ញុំអត់ហ៊ានចូលមួយគាត់ទេហើយបន្តមកសិនណាគាត់មកជួយខ្ញុំព្រោះដោយសារដឹងថាគ្នាគេពីរនាក់អញ្ចឹងខ្ញុំវាយអត់ឈ្នះឥឡូវបានគាត់មករត់ថែមមកជួយខ្ញុំអីចឹងទៅខ្ញុំរៀងអឺស្រួលវាយអ៊ីថែហើយនឹងតែងគេដែរហើយកន្លែងហ្នឹងខ្ញុំខំប្រឹងបាញ់ខ្ញុំជាខ្ញុំបាញ់ធ្វើម៉េចបាញ់ឲ្យគាត់លោឈាមអីចឹងខ្ញុំស្រួលវាយហើយដល់ឡើងសឡតគាត់មកមកជួយខ្ញុំអញ្ចឹងទៅខ្ញុំរៀងស្រួលវាយដែរព្រោះសារបានគ្នា3នាក់អីចឹងណាអញ្ចឹងទៅខ្ញុំហ៊ានហ៊ានលេងមួយគេដែរព្រោះសារយើងមានគ្នា3នាក់ហើយឆាំងអើក៏គាត់ចង់មកជួយខ្ញុំដែរអញ្ចឹងទៅខ្ញុំ clear ឡើងកដាសិនខ្ញុំអត់តន់វាយទេព្រោះសារបើសិនជាខ្ញុំវាយទៅក៏វាយក៏អត់តន់នេះដែរវាយបានប៉ុន្តែសំខាន់ខ្ញុំចង់ clear lane រលុយឲ្យបានច្រើនបន្ទាប់ហើយអឺបន្ទាប់ហើយខ្ញុំក៏ clear lane ហើយក៏ខ្ញុំចង់មកក្រោមវិញព្រោះសារខ្ញុំ ចង់ clear lane ក្រោមអញ្ចឹងណាព្រោះដោយសារខ្ញុំចង់ clear ពី lane អញ្ចឹងទៅរកលុយបានច្រើនអញ្ចឹងខ្ញុំចុះមកក្រោមខ្ញុំមកហ៊ានដើរទៅណាផ្សេងទេហើយដល់កន្លែងនេះខ្ញុំបាញ់រះថ្មីឲ្យពួកគាត់លោឈាមហើយនឹងនឹងយកមីមានខ្លះខ្លះដើម្បីរកលុយអញ្ចឹងណាអញ្ចឹងទៅក៏ខ្ញុំនៅតែក្នុងតារាអីចឹងទៅហើយខ្ញុំចាំតែ clear minion ទេព្រោះសារបើខ្ញុំចេញទៅវាយពួកគាត់ក៏វាយអត់ឈ្នះពួកគាត់ដែរព្រោះសារគាត់មានអឺនេះអញ្ចឹងណាពីនេះអីចឹងទៅខ្ញុំមិនហ៊ានវាយមួយគាត់ទេហើយខាងគ្នាខ្ញុំក៏អាហ្វាហ្នឹងគាត់បានយកថដែរណាអ្នកនេះអញ្ចឹងខ្ញុំក៏រត់មកវិញមកហើយកន្លែងហ្នឹងថាគាត់ត្រូវស្គៀគាត់ដែរអញ្ចឹងខ្ញុំក៏អត់អីដែរព្រោះសារខ្ញុំអឺរត់កិច្ចបានអីចឹងណាហើយយីថែក៏ក៏អត់ចូលមកវាយដែរអញ្ចឹងខ្ញុំ clear lane ធម្មតាសិនអញ្ចឹងខ្ញុំបានចូលទៅកន្លែងសិនហ្នឹងខ្ញុំថាអូយកប៉ុន្តែយកអត់បានទៀតអញ្ចឹងខ្ញុំក៏ដកថយមកវិញមកខ្ញុំខ្លាចតែគេវាយលោឈាមអញ្ចឹងទៅហើយខ្ញុំបានមក clear lane ធម្មតាអញ្ចឹងទៅព្រោះសារខ្ញុំអឺមួយមួយទៅខ្ញុំរលុយហើយមិនស្អាកន្លែងហ្នឹងតែងគេហប់មកគេហប់មកវាយខ្ញុំអញ្ចឹងហើយគេរៀងឈឺដែរអញ្ចឹងខ្ញុំខ្ញុំរៀងដកអញ្ចឹងទៅខ្ញុំហ៊ាននេះមួយគេទេតែរៀងឈឺដែរប៉ុន្តែមានអីបាញ់ចុះបាញ់ឡើងងាប់ត្រែងាប់ខ្លួនឯងណាដល់ក្រោយសាមខ្ញុំកន្លែងហ្នឹងក៏ខ្ញុំបានមកខៀអញ្ចឹងទៅខ្ញុំមួយមួយសិនខ្ញុំលក្ខណៈថាខ្ញុំថាបាញ់ថាដែរតែបាញ់បាញ់ហ្នឹងមិនមែនលក្ខណៈថាបាញ់ឲ្យងាប់ទេបាញ់ឲ្យលោអញ្ចឹងណាតែបាញ់អត់ត្រូវទេអញ្ចឹងខ្ញុំរៀងដកដកសិនមកហើយសាលាហ្នឹងគប់ក៏គប់ស្គីអត់ត្រូវទៀតអញ្ចឹងខ្ញុំក៏មួយមួយតាមនឹងមកខ្ញុំក៏ clear lane ផងដែរហើយឆាំងអឺហ្នឹងបាញ់នឹងបាញ់រះហ្នឹងបាញ់ទៅណាពិតប្រកបហ្នឹងកន្លែងហ្នឹងក៏ខ្ញុំនេះដែរក៏ខ្ញុំរៀងបាញ់ឲ្យវាលោមកកន្លែងហ្នឹងក៏ខ្ញុំបាញ់ទៅមានអី Freya គេហក់មកដល់ហក់មកដល់វាយខ្ញុំឡងពីរវិញនេះពីរោមកន្លែងហ្នឹងខ្ញុំគេអឺគេពត់វាយមកដល់គេពត់វាយខ្ញុំលងងប់កន្លែងហ្នឹងអឺដល់កកន្លែងហ្នឹងសាំងដល់កគេគ្នាគេពីរវិញដែរអញ្ចឹងខ្ញុំវារៀងបាទអញ្ចឹងខ្ញុំក៏អឺដើរមក clear lane ធម្មតាសិនហើយខ្ញុំមួយមួយដោយភាសាខ្ញុំ ខ្លាចគេមកអឺពាត់វាយទៀតដូចមិញដែរអញ្ចឹងហើយទៅដល់អ៊ីថែគេមកដល់គេមក clear lane ដែរអញ្ចឹងខ្ញុំក៏មួយមួយមួយគេដែរមកព្រោះសារខ្ញុំបោះហ៊ានមួយគេទេខ្ញុំខ្លាចតែគេបឆោខ្ញុំទៅដល់ដល់គេបោកទៅដល់បោកវាយខ្ញុំអញ្ចឹងទៅខ្ញុំអត់ហ៊ានទេខ្ញុំក៏នៅក្នុងត្រាអញ្ចឹងទៅនេះខ្ញុំថាទៅដល់ខ្ញុំថារត់ថាទៅដល់ជួយវាយទៅថគ្នាខ្ញុំមានអីវាយដាច់អីខ្ញុំខ្ជិលចូលជួយខ្ញុំទៅអញ្ចឹងខ្ញុំមកមក clear lane ធម្មតាសិនទៅហើយក៏ដល់កន្លែងហ្នឹងខ្ញុំក៏បាញ់វាថែគេអឺលក្ខណៈថាបាញ់មកគ្រាប់លេងចោលទៅឲ្យលោឈាមអីចឹងណាកន្លែងហ្នឹងអីថាគេគេមកយកសត្វកាក់អីណាមានអីខ្ញុំមានអីដាក់មកស្គីមួយចឹងទៅដាច់ប្រដល់ចឹងទៅសត្វកាក់បានលឺខ្ញុំទៀតអញ្ចឹងខ្ញុំមក clear lane ធម្មតាបាញ់ clear lane ធម្មតាអញ្ចឹងទៅកុំឲ្យថាយើងអាចបានមានលុយអញ្ចឹងណាអញ្ចឹងយើងមក clear ធម្មតាហើយកន្លែងហ្នឹងតែគេរកមកជួយមានអីងាប់ទាំងតៃគេទៀតនេះកន្លែងហ្នឹងម៉ែត្រគេបោកឡើងនេះអញ្ចឹងទៅក៏យើងថយមកបន្តិចមកថយមកបន្តិចមកព្រោះសារខ្ញុំអត់ហ៊ានមួយគេទេខ្ញុំខ្លាចគេដាក់ ខ្ទប់វិញអញ្ចឹងណាព្រោះ E-Tag គេរៀងឈឺគេរៀងមានលុយដែរអញ្ចឹងទៅខ្ញុំអត់ហ៊ានមួយគេទេខ្លាចគេដាក់ងាប់អីឡើងត្រឡប់គាត់មកពោះនឹងព្រៃហើយឆាំងអើក៏គាត់ទៅអឺនេះឡើងគាត់វិញទៅអញ្ចឹងខ្ញុំក៏មួយមួយសិនដែរឡើងត្រឡប់ក៏គាត់ទៅលើដែរអញ្ចឹងខ្ញុំអឺនៅក្នុងស្មៅហ្នឹងចាំ clear ឡើងសិនហើយខ្ញុំទៅដល់ខ្ញុំឃើញ E-Tag គេពងនេះពងវាយសត្វកាក់អញ្ចឹងទៅខ្ញុំក៏យកសត្វកាក់ហ្នឹងដែរទៅព្រោះសារខ្ញុំអឺទុកធ្វើអីខ្ញុំស៊ីពេកគេឆ្ងាញ់ដល់ហើយកន្លែងហ្នឹងខ្ញុំក៏ពួនមានអី E-Tag គេនៅក្នុងស្មៅហ្នឹងដែរប៉ុន្តែគេបាញ់អត់ត្រូវខ្ញុំទេ skill ទី1គេហ្នឹងអញ្ចឹងក៏ខ្ញុំរៀងថយមានអីតែងគេមកដល់គេហៅមកវាយខ្ញុំមានអីគេដាក់ skill ខុសគេដាក់ skill ខុសអីហ្នឹងទៅមានអីខ្ញុំក៏ clear ឡើងធម្មតាព្រោះសារខ្ញុំអត់ទាន់អឺលេងមួយគេទេមានអីក្នុងស្មៅហ្នឹងទៅដល់គេលោទៅដល់គេហក់វាយខ្ញុំទៀតហើយខ្ញុំក៏ថយព្រោះសារខ្ញុំលោឈឹងអញ្ចឹងខ្ញុំបាក់វាយមួយគាត់អញ្ចឹងនៅក៏ខ្ញុំរៀងនេះដែរខ្ញុំរៀងមួយមួយសិនខ្ញុំហ៊ានតន់លេងមួយគាត់ទេមានអីអឺគេដើរចេញមកនេះគេចេះដើរចេញមកគេមក clear ឡើងធម្មតាគេឡើងឈាមពេញហើយរកមួយ E ថែគេហ្នឹងដល់កន្លែងហ្នឹងខ្ញុំក៏មួយមួយសិនមកមានអីសិលណាគប់ចៃចៃរកចំមានអីអឺកន្លែងហ្នឹងក៏ងាប់ទៀតទៅអ្នកនេះហ្នឹងហើយកន្លែងហ្នឹង free យ៉ាងមកដល់បោកខ្ញុំវាយខ្ញុំយកឡើយអញ្ចឹងទៅខ្ញុំក៏ព្រោះឡើងវិញក៏ខ្ញុំមកដល់ខ្ញុំមកជួយមកជួយរត់ថែមកជួយគ្នាខ្ញុំមានអីប៉ាំងដាច់អឺដល់គេថាដាច់ edit អញ្ចឹងណាហើយរកដាច់ free យ៉ាងមួយទៀតអញ្ចឹងខ្ញុំ Sky Piercer ខ្ញុំ Sky Piercer ខ្ញុំក៏បាន20 stay ដែរអញ្ចឹងខ្ញុំអឺខ្ញុំខ្ញុំក៏មកវាយសត្វកាក់អញ្ចឹងមកព្រោះសារខ្ញុំត្រូវការសត្វកាក់ដើម្បីយើងស្រួលចូល team fight អញ្ចឹងព្រោះសារយើងមានលុយច្រើនអីចឹងទៅអញ្ចឹងខ្ញុំមកមិញក៏បាញ់តេស្ត E-Tag 2 3គ្រាប់ដែរអញ្ចឹងទៅពីបង2 3បងលេងដែរអញ្ចឹងទៅហើយចឹងទៅខ្ញុំក៏ clear ឡើងធម្មតាសិនហើយ E-Tag ហ្នឹងក៏គាត់ចេញមកមានអីគាត់ដាក់ RT ចោលមានអីអញ្ចឹងខ្ញុំក៏ចាំគាត់អស់អាទីចាំខ្ញុំចូលចូលទៅវាយគាត់មានអីឥឡូវបាត់ខ្លួនគាត់ឈឹងអញ្ចឹងក៏ខ្ញុំឡើងទៅលើខ្ញុំឡើងទៅលើមើលរមើលអាគិនគិនហ្នឹងដើម្បីរកគាត់មានអីគាត់ពងវាយសត្វហើយបន្ទាប់ពីហ្នឹងតែគេមកដល់វាយសិលណាខ្ញុំវាយសិលណាអញ្ចឹងទៅខ្ញុំក៏ទៅដល់ជួយបាញ់ពី3គ្រាប់អីចឹងទៅដើម្បីជួយគាត់អីចឹងណាតែជួយគាត់អីចឹងទៅហើយមានអីអឺអាលីគេមកដល់អឺតេសតេសពីបិដៃលើសិលណាដែរអញ្ចឹងទៅសិលណាក៏អត់អីដែរព្រោះសារនេះដែរគាត់នេះទេគាត់បស្គីអញ្ចឹងទៅអញ្ចឹងទៅអត់សូវឈឺទេអញ្ចឹងខ្ញុំឡើងទៅលើខ្ញុំឡើងទៅលើខ្ញុំថាចូលជួយមានអីម៉ែគ្នាគេរត់អស់លេងនៅអាលីសមួយទៀតមានអីអាលីសនៅកន្លែងហ្នឹងខ្ញុំថាបាញ់ងាប់ដែរដែរប៉ុន្តែឃើញ Freya រត់មកខ្ញុំក៏បាញ់ Freya វិញទៅព្រោះសារខ្ញុំខ្លាច Freya នេះប្រវាយខ្ញុំអញ្ចឹងទៅហើយមានអីកន្លែងហ្នឹងខ្ញុំបាញ់ខុសណាតប៉ែដល់ក៏កុំអីធ្វើងាប់ Freya Freya ហ្នឹងត្រូវបានខៀលើត្រូវបានខៀលើខ្ញុំទៀតអញ្ចឹងក៏ខ្ញុំអត់បានចឹងខ្ញុំខ្ញុំក៏វាយត្រាតអញ្ចឹងទៅខ្ញុំវាយត្រាតដើម្បីឲ្យបានលុយអញ្ចឹងទៅហើយខ្ញុំក៏ clear minion ធម្មតាខ្ញុំលេងមួយមួយសិនហើយមានអីអាតៃហ្នឹងវាហប់មកដល់គាត់ហប់មកដល់ហៅវាយខ្ញុំប៉ុន្តែវាយខ្ញុំអត់ត្រូវទេអញ្ចឹងខ្ញុំក៏បាញ់អឺតេសគាត់អញ្ចឹងទៅមានអីគាត់ទៅដល់គាត់ដាក់ skill គាត់រឿងឈឺដែរតែខ្ញុំ flick ចេញពីគាត់ទៅអឺចេញពីគាត់ទៅព្រោះសារខ្ញុំខ្លាចគាត់ដាក់វាយខ្ញុំមកងាប់អីចឹងណាព្រោះ ED ក៏ក៏រៀងឈឺដែរទោះគាត់តានដល់អីចឹងណាអឺក៏អញ្ចឹងទៅខ្ញុំក៏មកមកលើអញ្ចឹងទៅខ្ញុំមកលើខ្ញុំថាមកមក clear minion អីចឹងធម្មតាធម្មតាអញ្ចឹងទៅព្រោះសារខ្ញុំដែលការលុយអមអមអញ្ចឹងណាអឺយ៉ាងបាក់ដែរហើយអញ្ចឹងទៅខ្ញុំក៏អត់មានអីធ្វើអញ្ចឹងខ្ញុំមក clear lane ធម្មតាធម្មតាអញ្ចឹងទៅហើយខ្ញុំពីអ្នកសិលណាក៏ទៅដល់ថាចង់បោកវាយ Freya អញ្ចឹងទៅព្រោះសារ Freya ខ្ញុំឃើញ solo អញ្ចឹងទៅខ្ញុំក៏រៀងបាញ់មួយមួយតេសតេសគាត់អីចឹងទៅមានអីអឺអត់ងាប់ទេព្រោះសារគាត់តាណែអញ្ចឹងណាហើយខ្ញុំក៏មក clear lane ធម្មតាខ្ញុំមកយក minion នៅកន្លែងហ្នឹងទៀតក៏ខ្ញុំ clear ហើយក៏ខ្ញុំចោះទៅខហើយទៅដល់ខ្ញុំចោះក្រោមវិញខ្ញុំក៏ចោះក្រោមវិញទៅព្រោះសារខ្ញុំអឺឃើញ edit គេអឺកំពុងវាយត្រាអញ្ចឹងខ្ញុំឃើញវាយត្រាខ្ញុំគិតថាអឺអាហ្វាក៏ទៅក៏ខ្ញុំឡើងមកលើវិញព្រោះសារខ្ញុំចង់ចូល team fight មួយគ្នាខ្ញុំដែរអញ្ចឹងទៅខ្ញុំមានអីខ្ញុំបាញ់មកគ្រាប់ងាប់នេះទៅងាប់អាលីអីចឹងទៅមានអីខ្ញុំថាបាញ់អីថាទៅតែបាញ់ឲ្យត្រូវគាត់រត់លឿនពេកគ្រាប់មានអឺ spare រត់លឿនអញ្ចឹងទៅខ្ញុំក៏បានខៀលើគាត់ត្រោះខ្ញុំទៅដល់ខ្ញុំឃើញ Lord គាត់ពងអឺ Lord ពងវាយនេះអញ្ចឹងណាពងវាយផ្ទះអីចឹងទៅមានអីខ្ញុំឡើងទៅដល់ម៉ែមានអីអ៊ីថែនិង Freya បងខ្ញុំងាប់ទៀតកន្លែងហ្នឹង Freya គាត់គាត់និយាយរួមមួយហ្គេមគាត់ចាំតែលុកតែខ្ញុំទេព្រោះថាឃើញខ្ញុំមានលុយហើយអញ្ចឹងទៅខ្ញុំក៏អត់នេះដែរខ្ញុំមួយមួយសិនព្រោះថាខ្ញុំងាប់3ដងអីអញ្ចឹងខ្ញុំមកវាយយកកូនដើ យកកូនដើមមកបានលុយអញ្ចឹងណាហើយខ្ញុំក៏ clear វិញ្ញាណអីធម្មតាអញ្ចឹងទៅយើងកុំអាបើក team fight យើងមួយមួយសិនហើយនៅនោះអឺអ៊ីថាបាញ់ឆាំងអើងាប់បាត់អញ្ចឹងទៅខ្ញុំក៏ឡើងទៅខ្ញុំឡើងទៅកដា mid lane ហ្នឹងខ្ញុំទៅ mid lane ខ្ញុំមក clear lane ធម្មតាអញ្ចឹងទៅហើយខ្ញុំក៏មួយមួយដែរខ្ញុំក៏អត់លេងឆៅដែរហើយខ្ញុំក៏ clear minion ធម្មតាអញ្ចឹងទៅទៅដល់ខ្ញុំឃើញ edit នៅក្រោមខ្ញុំទៅដល់ខ្ញុំពីទៅវាយ edit ពីអ្នកសិលណាប៉ុន្តែ edit ហ្នឹងគាត់ហត់ផុតអីចឹងទៅមានអីសិលណាហ្នឹងបោះចៃទៅដល់ត្រូវត្រូវនេះទៀតចឹងទៅខ្ញុំក៏ទៅដល់ព្រួតវាយដែរចូល team fight មួយគេមួយឯងដែរមានអីឯងហ្នឹងងាប់បោះ Ether គេ Ether គេឈឺដល់ក៏ late game មកចឹងទៅខ្ញុំក៏អត់សល់នេះដែរព្រោះសោះតែអឺ Ether គេហ្នឹងក៏ចាប់ដើមឈឺដែរព្រោះ Ether គឺជា hero មួយ late game អញ្ចឹងទៅខ្ញុំរៀងបាក់វាយមួយគាត់ដែរគាត់រៀងឈឺអញ្ចឹងទៅអញ្ចឹងខ្ញុំក៏មកដល់វាយ Lord មួយ Lancelot មួយ Selena អញ្ចឹងទៅហើយតដល់ Edith គេគេស្មានតែយើងអត់ដឹងគេនៅក្នុងថ្ងៃគេខំចូលមកដល់ពុនមកវាយអញ្ចឹងទៅអញ្ចឹងខ្ញុំក៏ថយខ្ញុំមកក៏ហ៊ានវាយគាត់ដែរព្រោះថាគាត់រៀងឈឺដែរអញ្ចឹងទៅដល់ Edith ខាងគេហ្នឹងគេមកដល់គេមកចាប់ខ្ញុំអញ្ចឹងទៅគេរវាយខ្ញុំហើយកន្លែងហ្នឹង free គាត់គាត់វាយណាគេគាត់ចាំវាយត្រឡប់តែខ្ញុំហ្មងព្រោះថាខ្ញុំនេះហ៎ខ្លាចមានស្ទៃច្រើនលើកអឺបាក់វាយមួយខ្ញុំអញ្ចឹងទៅក៏គាត់វាយខ្ញុំអត់ទៅហើយកន្លែងហ្នឹងដែរខ្ញុំក៏មួយមួយខ្ញុំហ៊ានចេញចេញ map របស់គាត់ឃើញទេនៅកន្លែងហ្នឹងគាត់នេះដែរគាត់រៀងឆៅដែរគាត់មកដល់គាត់ហោហក់វាយខ្ញុំនិយាយរុំគាត់ហើយគាត់ទៅដល់គាត់ថាចេះ ចង់ទៅណាសើសាច់អូយ ទៅដល់អឺទៅដល់កន្លែងហ្នឹងកន្លែងខ្ញុំខ្ញុំបានវាយ free យ៉ាងងាប់ហើយខ្ញុំមក clear lane ធម្មតាអញ្ចឹងទៅខ្ញុំក៏អត់តនេះដែរព្រោះតែខ្ញុំងាប់ឡើង5ដងអញ្ចឹងទៅខ្ញុំក៏ហ៊ានទេមួយគេច្រើនដែរខ្ញុំអត់តមាន sky ច្រើនហើយកន្លែងហ្នឹងក៏អាលីក៏ខ្ញុំរៀងវាយដែរមានអីកន្លែងហ្នឹងងាប់បោះ Lancelot ចឹងឯងខ្ញុំបាន clear ទេហើយកន្លែងហ្នឹងខ្ញុំយក edit មួយទៀតមកខ្ញុំបាន clear អញ្ចឹងខ្ញុំបាន9 10 stack អញ្ចឹងកន្លែងហ្នឹងខ្ញុំខ្ញុំនិយាយរួមខ្ញុំងាប់ច្រើនហើយ stack ខ្ញុំចប់និយាយរួមចប់ហ្មងដឹងថាលក្ខណៈថាវានេះដែរវាងាប់ច្រើនដោយសារគេព្រួយវាយអញ្ចឹងណាកន្លែងហ្នឹងខ្ញុំថាបាន clear ប៉ុន្តែបាន clear ទេបានលើជាង slot កន្លែងហ្នឹងដល់គេមករកវាយខ្ញុំនេះគេមកដល់គេរកវាយខ្ញុំដែរវាយខ្ញុំមកត្រូវអញ្ចឹងទៅគេក៏ដកមកវិញមកអញ្ចឹងខ្ញុំមកដល់ខ្ញុំមកថាមកកន្លែងកន្លែងហ្នឹងខ្ញុំថាអូចង់យក blue បើប៉ុន្តែខ្ញុំយកបានទេហើយមានអី Gusion ដាក់ខ្ញុំងាប់បណ្ដោយកន្លែងហ្នឹងហើយដល់ហើយហើយដល់ខ្ញុំបានកើមកវិញខ្ញុំមក clear lane ធម្មតាទៀតខ្ញុំមក clear lane ធម្មតាខ្ញុំអត់តន់កើត team fight បង្កើតអីទេមួយគ្នាខ្ញុំនឹងអញ្ចឹងខ្ញុំមក clear lane ធម្មតាអញ្ចឹងទៅខ្ញុំក៏អឺដើរតាម Lancelot ហ្នឹងព្រោះសារខ្ញុំខ្លាចគេវាយងាប់ព្រោះសារខ្ញុំ solo ម្នាក់ឯងគេព្រោះវាយទៀតហើយអញ្ចឹងអត់កើតទេអញ្ចឹងខ្ញុំមួយ Lancelot ដើរមួយគ្នាអញ្ចឹងទៅមានអីខ្ញុំឃើញ Gusion គាត់ដេញវាយនេះហ៎ដេញវាយឆាំងអឺអញ្ចឹងទៅមានអីខ្ញុំទៅដល់ខ្ញុំដាក់ skill មក skill ទី3ងាប់ហើយកន្លែងហ្នឹងក៏ខ្ញុំឃើញពួកគាត់បើក team fight អញ្ចឹងខ្ញុំក៏រៀងចូលវាយដែរអញ្ចឹង Freya ទៅដល់គេហប់មកដល់គេហៅវាយខ្ញុំមានអីខ្ញុំហត់តាន់ខ្ញុំអីកន្លែងហ្នឹងបោះ Freya ទៀតអញ្ចឹងខ្ញុំរៀងថយថយសិនមកហើយកន្លែងហ្នឹងខ្ញុំថាចង់ clear clear ឡំបន្តិចអន់តិចព្រោះសារខ្ញុំខ្លាចតែពេលដែល clear ហ្នឹងហើយដល់គេព្រួតវាយព្រោះសារកន្លែងហ្នឹងខ្ញុំនៅសល់តែ2នាក់ឡើងស្លោទេអញ្ចឹងខ្ញុំមកដល់ខ្ញុំមក clear lane កដាហើយខ្ញុំឃើញ E-tag គេនៅកន្លែងហ្នឹងដែរក៏ខ្ញុំរៀងថយថយសិនមកខ្ញុំហ៊ានវាយទេអញ្ចឹងទៅខ្ញុំ clear lane អស់ហើយក៏ខ្ញុំសម្រេចចិត្តថាទៅក្រទៅជួយគ្នាអឺទៅជួយគ្នាអញ្ចឹងណាព្រោះសារគ្នាយើងគាត់បង្កើត team fight ទៀតហើយហើយកន្លែងហ្នឹងមានអីខ្ញុំបាញ់គេអត់ទេព្រោះសារគ្នាគេរៀងតានតានណែកន្លែងហ្នឹងខ្ញុំយក clear lord ធម្មតាអញ្ចឹងទៅព្រោះសារអឺយើងរលុយរអីចឹងណាខ្ញុំ clear lord ធម្មតាធម្មតាអញ្ចឹងទៅព្រោះសារយើងមក clear ទីវាបែកត្រែអីចឹងទៅអញ្ចឹងខ្ញុំកន្លែងហ្នឹងខ្ញុំក៏អត់ហ៊ាននេះដែរអត់ហ៊ានមួយគេដែរអញ្ចឹងខ្ញុំមានតែមួយមួយទេខ្ញុំចាំតែគ្នាខ្ញុំបើក team fight ចាំខ្ញុំចូលដែរខ្ញុំចូលដល់ពីរក្រោយទេហើយខាងខ្ញុំក៏អត់សូវមាន hero តានណាស់ណាដែរព្រោះសារសលណាតែអញ្ចឹងទៅក៏រៀងថយអញ្ចឹងខ្ញុំវាពិបាកអត់មានសូវមាន hero បើកមកខ្ញុំទេអញ្ចឹងខ្ញុំវារៀងពិបាកវាយមួយគេខាងគេសល់តានតានអីចឹងណាតែកន្លែងហ្នឹងក៏ខ្ញុំថាអូតេសមកគ្រាប់ពីរគ្រាប់លេងចឹងទៅហើយមានអីសារ៉អាហ្វារ៉គេទៅគេទៅគេចូលរវាយទៀតមកសាហាវលោកមើលនៅកន្លែងហ្នឹងមានអីគេដាក់ខ្ទប់កន្លែងហ្នឹង Freya គេរកវាយខ្ញុំទៀតហ្នឹងហ្នឹងហើយមានអីវាយខ្ញុំទៅវាយខ្ញុំមកខ្លួនឯងអូលេងហើយមានអីខ្ញុំក៏ទៅ clear lane ធម្មតាចឹងទៅព្រោះសារ Freya ងយយំ Freya គាត់ដើរគាត់ឃើញតែខ្ញុំនៅណាគាត់បែកកន្លែងហ្នឹងអញ្ចឹង គ្នាគេងាប់អស់3នាក់ហើយអញ្ចឹងខ្ញុំបានទៅលើខ្ញុំទៅលើហ្នឹងខ្ញុំទៅ clear lane ដើម្បីបញ្ចប់ game ហ្នឹងហើយហើយអញ្ចឹងណាដល់គេខាងគេមានតែ E-Test និងនេះទេអឺខាងគេមាន E-Test និង Gusion អីចឹងតែវារៀងផុយផុយដែរឡើងត្រចូលដល់ចាក់យូចាក់យូបណ្ដោយហើយហ្នឹងខ្ញុំបាញ់ E-Test ងាប់ទៀតហើយមិនអីហើយកន្លែងហ្នឹងខ្ញុំហៅយូសិនមួយទៀតតែខ្ញុំខ្ជិលខ្ញុំឃើញអស់ minion ហើយអឺទៅទៅដល់កន្លែងហ្នឹងខ្ញុំចាំ minion សិនខ្ញុំចាំ minion មកហើយចាំខ្ញុំអឺវាយផ្ទះដល់ហើយកន្លែងហ្នឹងខ្ញុំទៅដល់ខ្ញុំវាយផ្ទះយកវាយផ្ទះយកឈ្នះបណ្ដោយ។